បាទជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel យើងខ្ញុំហើយថ្ងៃនេះចង់បង្ហាញបងប្អូនពីចំណីរបស់មាន់តូណាអញ្ចឹងបងប្អូនដែលចាំមាន់តូបងប្អូនប្រកាសជាដឹងហើយថាមាន់តូវាចូលចិត្តស៊ីស្មៅណាហើយសម្រាប់បងប្អូនណាដែលថ្មីថ្មីទើបតែចាប់ដើមចិញ្ចឹមបងប្អូនអាចមើលវីដេអូនេះពីដើមដល់ចប់បានដោយសារនេះបងប្អូនឃើញណាម៉ូតូនេះគឺចូលចិត្តស្មៅតគូនណាអញ្ចឹងបើសិនជាបងប្អូនចិញ្ចឹមមាន់ដោយក្រុងឬក៏ខណ្ឌវានៅមួយកន្លែងណាមួយអញ្ចឹងបងប្អូនឧស្សាហ៍កាត់ស្មៅឬក៏តគូនដែលមានជុំវិញផ្ទះបងប្អូនហ្នឹងឲ្យវាស៊ីបានណាមួយថ្ងៃម្ដងឬក៏2ថ្ងៃម្ដងអីចឹងទៅយើងកាត់មកស្រស់ស្រស់តែម្ដងបងប្អូនណាយកមកដាក់ឲ្យវាចឹកទៅអញ្ចឹងសុខភាពវាល្អមែនទែនហើយវាចូលចិត្តណាអាស្មៅឬក៏តគូននេះវាប្រកែកស៊ីណាម៉ូតូអញ្ចឹងការចិញ្ចឹមម៉ូតូវាងាយស្រួលមែនទែនហើយបើសិនជាបងប្អូនមានចកាអីបងប្អូនអាចចិញ្ចឹមលម្អមកគូពីគូបានយើងអាចលាញឲ្យវាស៊ីស្មៅតាមធម្មជាតិបានណាព្រោះងាយស្រួលចិញ្ចឹមយើងបងណាមន្តោរបស់យើងចូលចិត្តមែនទែនហើយតគូននេះវាមានអត្ថប្រយោជន៍ណាមើលមើលបងប្អូនណាវាស៊ីខំឡើងក្រឹបក្រឹបម្ដងមានតគូនអញ្ចឹងវីដេអូនេះមានច្រើនទេគាត់ចង់បង្ហាញបងប្អូនពីកាត់ស្មៅឬក៏តគូនអីសម្រាប់ធ្វើចំណីរបស់មាន់តូឬក៏កងានទីអីហ្នឹងណាហើយមាន់តូនេះគឺមានតាំងពីពណ៌សហើយនិងពណ៌ទឹកដោះគោពណ៌ខ្មៅអញ្ចឹងបងប្អូនហើយអាពណ៌សនោះគឺកូនទេណាមិនតាន់ធំពេញវ័យទេព្រោះពូជវាធំមែនទែនមេវា6 7គីឡូហើយបបាវិញអាចដល់20គីឡូក្នុងមួយក្បាលបងប្អូនហើយបបាធម្មតានេះគឺខ្ទង់ប៉ុណ្នេះ4គីឡូកន្លះ5គីឡូឯណាអាហ្នឹងពេញជាន់ហើយសម្រាប់បាធម្មតារបស់យើងហើយបើពីធំអស់ខ្ទង់7 8គីឡូដែរបងប្អូនអាមន់ស្រែយើងហ្នឹងមន់តូធម្មតាយើងប៉ុន្តែមន់តូពោះសនេះពូជវាធំខ្ញុំអស់អាចខ្ទង់20គីឡូដែរហើយនេះយើងមានតាំងពីមន់សំឡីសាច់ខ្មៅឆ្អឹងខ្មៅហើយកូនទន្សាយនេះល្អល្អមែនទែនបងប្អូនណាល្អល្អមែនទែនហើយនេះសម្រាប់ធុងមេបារបស់ទន្សាយនេះកូនណាហើយសិនទីបងប្អូនណាត្រូវការ
កូនសត្វយកទៅចិញ្ចឹមប្រភេទដូចជាកូនបន្សាយកូនមន្តោឬក៏កូនមន្សេមនីម៉ង់ហ្គោលអីណាបងប្អូនអាចឆាតសួរព័ត៌មានបាននេះនេះម៉ង់ហ្គោលកតម៉ាត់ទេហើយសេមនីដោយសារប្រភេទនេះវាជាប្រភេទសាច់ខ្មៅដូចគ្នាអញ្ចឹងយើងអាចបកកាត់គ្នាបានបងប្អូនណាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូអញ្ចឹងបច្ចៈហើយបច្ចៈទៀតគឺស្មៅហើយនឹងតកូននេះហើយម៉ង់តូគឺចូលចិត្តមែនតើយើងអាចកាត់វាស៊ីបាននៅពេលថ្ងៃថ្ងៃបងប្អូនណាហើយបើសិនជាបងប្អូនមានចង្អល់ឬក៏ចង់បានពូជមាន់នេះយកទៅចិញ្ចឹមលម្អតាមគេឋានឬក៏តាមចំការអីបងប្អូនអាចcomment ខាងក្រោមឬក៏ call មកតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់អរគុណជម្រាបលា